ការសង្គ្រោះតាមកពិតយើងចេះតែអ្នកខ្លះមានទស្សនៈថាពុទ្ធសាសនាដូចជាអត់មានការសង្គ្រោះអីទេហើយគេនាំគ្នាបង្កើតនៅអង្គការកម្មាកំព្រាឬក៏បង្កើតនៅអង្គការសម្រាប់ជួយដល់ចាស់ជរាឬក៏អ្នកកំសត់អ្នកក្រអញ្ចឹងទៅគឺថាគេបង្កើតអង្គការនោះដើម្បីទៅជួយអញ្ចឹងគេថាមានតែអ្នកក្រៅទេទើបជួយសង្គ្រោះបានធម៌ពុទ្ធដូចជាអត់មានណែនាំក្នុងការសង្គ្រោះសោះតាមកពិតផងសំដែងថាសង្គហវត្ថុណាមាន4យ៉ាងដែលពុទ្ធបរិស័ទក៏ដូចជាកណាគុណចាស់ញាតិញោមតែងតែលើកយកមកសំដែងដែរហើយប៉ុន្តែទស្សនៈមួយយ៉ាងទៀតគេថាពុទ្ធសាសនាអត់មានអីជួយមនុស្សបានទេតែព្រះអង្គក៏សំដែងអំពីសង្គហវត្ថុគឺការសង្គ្រោះសង្គ្រោះហ្នឹងមានទៅដល់4យ៉ាងទី1ទានទានអ្នកហ្នឹងគឺការឲ្យណាមានន័យថាអ្នកមានទ្រព្យសម្បត្តិអ្នកមាននៅជាតំណែងជាកហបតីជាសិទ្ធិពីជំនាន់សម័យព្រះគេហៅថាលោកសិទ្ធិឬក៏កហបតីតែឥឡូវនេះគេហៅថាសម័យបច្ចុប្បន្នគេហៅអកញាអញ្ចឹងណាអញ្ចឹងអ្នកដែលមានទ្រព្យសម្បត្តិដែលសម្បូរហោហៀរនឹងឯងត្រូវតែជួយដល់មនុស្សមនីទាំងឡាយទូទៅណានឹងយើងមិនកប់បីកំណាញ់ស្វិតរិះនោះទេហើយការដែលធ្វើទាននៅទៀតសោតគឺប្រព្រឹត្តទៅនាំឲ្យអ្នកដតីនឹងស្រឡាញ់ចងមិត្តបានទៅទៀតណាចងមិត្តបានទៅទៀតដោយសារតែការធ្វើទានហ្នឹងហើយអញ្ចឹងយើងតាមទ្រឹស្ដីនៃពុទ្ធសាសនាថាយើងត្រូវចេះចែករំលែកដល់អ្នកដតីដោយការឲ្យទានអាហ្នឹងគឺសង្គ្រោះមួយហើយមួយទៀតបិយវិជាហ្នឹងគឺថាការពោលវាចានិយាយស្ដីនឹងឯងឲ្យជាប្រយោជន៍ប្រាប់អ្នកដតីក្នុងចំណែកល្អល្អដើម្បីជួយសង្គ្រោះដូចថាអ្នកខ្លះទៅរងទុក្ខលំបាកដោយសារតែអ្នកដតីគេធ្វើអ្វីៗដែលមិនល្អមកលើខ្លួនអញ្ចឹងគាត់នឹងមាននៅសេចក្តីទុក្ខសោកលំបាកប៉ុន្តែមនុស្សដែលឆ្លាតមនុស្សដែលវាងវៃហ្នឹងគឺគាត់ចេះប្រើវាចាដើម្បីទៅជួយអ្នកដែលរងទុក្ខលំបាកហ្នឹងឲ្យមានការផុតអំពីការរងទុក្ខលំបាកដោយសារតែការពិបាកចិត្តរឿងអីផ្សេងៗគឺស្ដាប់នៅវាចារបស់លោកអ្នកប្រាជ្ញលោកអ្នកចេះដឹងទៅគឺថាជួយណែនាំហ្នឹងគឺការសង្គ្រោះតាមវាចាហ្នឹងជួយឲ្យបានផុតអំពីសេចក្តីទុក្ខសោកឬក៏អ្នកខ្លះមានបទពិសោធន៍អីខ្លាំងៗទៅគឺថាគាត់ធ្លាប់ធ្វើអ្វីៗជោគជ័យទៅគឺគាត់យកវាចាហ្នឹងមកប្រាប់ណែនាំឲ្យរកស៊ីឲ្យរកអីចឹងទៅគឺថាតាមវាចារបស់លោកទៅគឺបានសម្រេចអាហ្នឹងគឺសង្គ្រោះតាមវាចាអ្វីដែលយល់ឲ្យដឹងហ្នឹងជួយគ្នាទៅគឺគេធ្វើទៅបានសម្រេចហើយដល់ទី3គឺអដ្ឋចរិយាគឺការប្រព្រឹត្តដែលជាប្រយោជន៍ណាគឺថាប្រព្រឹត្តធ្វើយ៉ាងណាទាំងប្រយោជន៍បច្ចុប្បន្នប្រយោជន៍ខ្លួនឯងឬក៏ប្រយោជន៍អ្នកដទៃហ្នឹងគឺមនុស្សចូលចិត្តធ្វើដើម្បីបានជាប្រយោជន៍អាហ្នឹងក៏សង្គ្រោះឲ្យទីចំណុចទី4គឺហៅថាសមានតតាគឺតម្កល់ខ្លួនស្មារតម្កល់ខ្លួនស្មារតីមានន័យថាបើទោះបីជាខ្លួនឯងមានឋានៈមានបុណ្យស័ក្តិខ្ពង់ខ្ពស់យ៉ាងណាក៏ដោយតែជាមនុស្សដែលមិនខ្ពស់ណាមានន័យថាបើសិនណាជាជួបអ្នកដែលគ្នាមិនសូវមានឋានៈបុណ្យស័ក្តិឬក៏មិត្តភក្តិឬក៏អ្វីក៏ដោយជាអ្នកបម្រើក៏ដោយសង្ឃថាមកឲ្យទទួលទាននឹងគឺថាបើមានអាហារអីហូបចុកនឹងហៅមកអង្គុយចង់និយាយលេងជាមួយគ្នាអីឲ្យអាហារហូបចុកជាមួយគ្នានឹងមិនប្រកាន់ទេឬក៏ថាជិះរថយន្តអីហ្នឹងមិនបាន
គិតថឹងអញធំអញណិតដោយសារតែយើងនឹងជាមនុស្សដែលមិនមែនថាគិតថាធំហើយគេមិនអាចចូលបានទេគឺថាជួយគ្នាដែលអត់នឹងឲ្យគ្នាមានសង្ឃឹមអញ្ចឹងឲ្យអង្គុយចិត្តឬក៏និយាយរអីអញ្ចឹងទៅជាមនុស្សដែលសាមញ្ញធម្មតាទោះបីជាធំក៏ដោយប៉ុន្តែធ្វើជាមនុស្សដែលតម្កល់ខ្លួនស្មើជាមួយនឹងអ្នកដទៃអាហ្នឹងដែលលោកលើកអំពីសង្ឃវត្ថុទាំង4ហ្នឹងនឹងគឺការឲ្យទាននិយាយវាចាល្អនិយាយពាក្យណែនាំជាមួយអ្នកដទៃឲ្យគ្នាបានការយល់ដឹងហើយក៏មានការប្រព្រឹត្តធ្វើទៅបានសម្រាប់ប្រយោជន៍អីមួយដល់សារតែវាចារបស់យើងហើយមួយទៀតប្រព្រឹត្តទៅជាប្រយោជន៍ហើយមួយទៀតគឺថាតម្កល់ខ្លួនស្មើនឹងទាំង4នេះឯងដែលមាននៅក្នុងពុទ្ធសាសនាផងសូមអនុមោទនា